គេហទំព័រអប់រំដែលស្ដីអំពីសុវត្ថិភាពនៃចរាចរណ៍ផ្លូវគោកដែលនឹងគ្រោងផ្សព្វផ្សាយនៅក្នុងខែកញ្ញានេះឆ្នាំ2013នេះគឺអង្គការមូលនិធិបង្ការរបួសអាស៊ីបានបើកកិច្ចប្រជុំពិគ្រោះយោបល់អំពីគេហទំព័រស្ដីអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកដែលមានការសហការជាមួយនឹងគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកអគ្គស្នងការនគរបាលជាតិនៃក្រសួងមហាផ្ទៃនិងវិទ្យាស្ថានសាលារៀនអន្តរទ្វីបអាមេរិកកាំងកិច្ចប្រជុំនេះគឺមានគោលបំណងបង្ហាញអំពីគំនិតផ្ដួចផ្ដើមបែបអប់រំសព្វសារជាសាធារណៈតាមបណ្ដាញប្រព័ន្ធព័ត៌មានវិទ្យានិងការពិគ្រោះយោបល់ថែមទៀតថែមទាំងប្រមូលនៅអនុសាសន៍ល្អៗសំខាន់ៗដើម្បីកែលម្អនៃសេចក្តីព្រាងគេហទំព័រអប់រំស្តីអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកខ្ញុំបាទសូមគោរពជម្រាបជូនថាគេហទំព័រអប់រំនោះគឺ www.safroad.org.kh ដែលនេះគឺជាផ្នែកមួយនៃយុទ្ធនាការអប់រំសព្វសារជាសាធារណៈនៃកម្មវិធីមួយសុវត្ថិភាពជាថ្នាំបង្ការជីវិតនៅកម្ពុជាបាទគឺកម្មវិធីសុវត្ថិភាពជាថ្នាំបង្ការនៃជីវិតនៅកម្ពុជាដែលមានគោលបំណងជំរុញការពាក់មួកសុវត្ថិភាពនៅក្នុងចំណោមអ្នករួមដំណើរតាមទូចក្រយានយន្តគិតទាំងកុមារនៅក្នុងប្រទេសកម្ពុជាបន្ថែមពីនេះទៀតគេហទំព័រនេះក៏មានគោលបំណងអប់រំជាពិសេសដល់ក្រុមយុវជនតាមប្រព័ន្ធព័ត៌មានវិទ្យាដែលនៅក្នុងនោះគឺបានដាក់បញ្ចូលព័ត៌មាននិងទិន្នន័យថ្មីៗនឹងការបំពាក់នៅការរចនាបែបអប់រំទំនើបដែលនៅក្នុងនោះគឺរួមមានការគ្រប់គ្រងលំញាត់ជំរុញការពាក់មួកសុវត្ថិភាពតាមប្រព័ន្ធព័ត៌មានវិទ្យារួមទាំងមានសំណួរប្រចាំសប្តាហ៍ដោយទទួលរង្វាន់លើកទឹកចិត្តនិងសំណួរសាកល្បងចំណេះដឹងប្រចាំខែនិងល្បែងកំសាន្តបែបអប់រំតាមអ៊ីនធឺណិតថ្លែងនៅក្នុងឱកាសនៃរសៀលថ្ងៃទី2ខែកញ្ញាម្សិលមិញនេះលោកកឹមបញ្ញានាយកអង្គការមូលនិធិបង្ការរបួសអាស៊ីប្រចាំនៅកម្ពុជាបានឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍កំពុងប៉ះពាល់យ៉ាងខ្លាំងចំពោះយុវជននៅក្នុងប្រទេសកម្ពុជាដោយចំនួនជាងពាក់កណ្ដាលនៃអ្នកដែលបានស្លាប់បាត់បង់ជីវិតនៅលើដងផ្លូវកាលពីឆ្នាំ2012នៅក្នុងនោះជនរងគ្រោះមានអាយុចន្លោះពី15ឆ្នាំទៅ29ឆ្នាំហើយភាគច្រើនគឺអ្នកធ្វើដំណើរតាមទូចក្រយានយន្តសូមបញ្ជាក់ផងដែរថាអង្គការមូលនិធិបង្ការរបួសអាស៊ីនឹងផ្សព្វផ្សាយជាផ្លូវការនៅគេហទំព័រអប់រំសុវត្ថិភាពចរាចរណ៍ផ្លូវគោកនេះនៅសប្តាហ៍ទី3នៃខែកញ្ញាឆ្នាំ2013ខាងមុខនេះ